ในสมัยมุ้ยเมียนโขมังบานจะใส่กบเม็ดแพะกระเกาะจีบกบเปียอะไรอย่างเต้ยน้องก็นับไปโขต่างหลายบานปราบบานตูเมียนก็ไปโขนั่งอัดเสียสดับการตูเมียนระบบสะปรามจารีเนี่ยปราบเนี่ยไอ้จันเต้ในขนมสมัยน้อยไปโขตรงนู้นบานแต่ตูไฟจมูกพระสมัยสามพุทธฝังสดับเจียงเต้พระองค์ปราบนายนอมภิกขุนั้นตะบานภิกขุนั้นพร้อมสดับการตูเมียนរបស់ព្រះសម្មាសម្ពុទ្ធហើយបានកែខ្លួនប្រព្រឹត្តល្អឡើងវិញនៅពេលនោះភិក្ខុទាំងឡាយបានពោទិសាគុណរបស់ព្រះសម្មាសម្ពុទ្ធថាព្រះអង្គអស្ចារ្យណាស់អាចទូមានព្រៀនបដៅភិក្ខុនឹងឲ្យលះបង់ការប្រព្រឹត្តអាក្រក់មកប្រព្រឹត្តល្អវិញបានបានព្រះអង្គលើកអំពីអតីតពីទៀនខាងដើមពីមុនមកហ្នឹងគឺព្រះអង្គជួយភិក្ខុហ្នឹងមិនត្រឹមជាតិបច្ចុប្បន្នហ្នឹងទេសម្បីជាតិអតីតកន្លងក៏ហើយក៏ព្រះអង្គធ្លាប់ជួយដែរនៅក្នុងកាលនោះព្រះរាជាពនាមសាមៈនឹងមានអ្នកចិញ្ចឹមអ្នកបង្វឹកសេះម្នាក់ហ្នឹងឈ្មោះថាគរិតតតៈក្នុងកាលនោះព្រះបរមពោធិសត្វកើតជាអាមាត្យជាអ្នកឲ្យយោបល់ព្រះរាជាព្រះជាឲ្យគរិតតៈដែលជាអ្នកបង្ហាត់សេះនឹងឯងទៅបង្រៀនទៅបង្ហាត់សេះជារៀងរាល់ថ្ងៃចឹងទៅប៉ុន្តែអ្នកបង្ហាត់សេះហ្នឹងគាត់ខ្ចកជើងគាត់ដើរបាក់ខ្ជើចបាក់ខ្ជើចចឹងទៅគាត់អត់ស្មើដូចគេទេបើនៅជើងរបស់គាត់ហ្នឹងខូចជើងម្ខាងខ្ចកជើងម្ខាងចឹងទៅដល់អាការៈរបស់គាត់ខ្ជើចខ្ជើចចឹងទៅនៅជាមួយសេះសេះហ្នឹងវារៀនយកអាការៈអំពីគ្រូអាចារ្យដែលជាអ្នកបង្ហាត់បង្រៀននឹងឯងសេះហ្នឹងវាទៅជាដើរលេងត្រង់ទៅដើរខ្ចកជើងដូចគ្រូបង្រៀនគ្រូបង្ហាត់ហ្នឹងតែពួកអាមាទាំងឡាយនាំសក្តិនេះទៅក្រាបទូលដល់ព្រះជាព្រះជាក៏ហៅពេទ្យមកដើម្បីព្យាបាលសេះអីនឹងសពគ្រប់ទៅតែពិនិត្យទៅវាអត់មានឃើញថាសេះហ្នឹងឈឺអីទេណាពិនិត្យមើលសពគ្រប់បែបយ៉ាងអត់ឃើញថាមានជំងឺអីទេព្រះជាហៅអាមាតដែលជាទីប្រឹក្សាផ្ដល់យោបល់នឹងមកស្វាក់សួរចឹងទៅបានអាមាតនឹងចូលទៅពិនិត្យមើលអាការៈពិនិត្យមើលសេះមើលអីសពគ្រប់បែបយ៉ាងអាមាតនឹងដឹងថាសេះនឹងខ្ចកនឹងមិនមែនសេះឈឺទេព្រះអង្គតាមពិតសេះដែលខ្ចកនឹងឯងមកពីសេះនឹងរៀនកាន់យកនៃអាការៈរបស់អ្នកបង្រៀនអ្នកបង្ហាត់សេះនឹងដែលគាត់មានអាការៈខ្ចកគាត់ដើរអីមិនសូវស្រួលនឹងសេះវាកាន់យកអាការៈចឹងទៅចំណែកព្រះរាជាក៏ស្ដាប់តាមអាមាត្យដែលជាព្រះបរមពុរិស័ទនឹងឯងឲ្យដោអ្នកបង្រៀនសេះនឹងចេញទៅដាក់ដែលអ្នកដែលបង្រៀនសេះដែលគាត់មានកាយសម្បទាល្អត្រឹមត្រូវចឹងទៅយកទៅបង្រៀនបង្ហាត់សេះនឹងវិញដាក់អ្នកបង្រៀនសេះថ្មីដែលមានកាយសម្បទាល្អចឹងទៅសេះនឹងវាទៅជាសេះល្អមកវិញលះបង់អសភាពប្រព្រឹត្តដើរខ្ចកជើងដើរមិនល្អអីសពគ្រប់បែបយ៉ាងហ្នឹងលះបង់អាការៈអាក្រក់ចឹងវិញទៅមកខ្លាចជាសេះល្អវិញចឹងតែចាប់ពីពេលនោះមកបានព្រះជានឹងអរគុណទៅដល់អាមាត្យនឹងខ្លាំងណាស់ដែលកុំតែអាមាត្យនឹងបានជួយផ្ដល់ប្រឹក្សាយោបល់ជួយប្រាប់ជួយអីកុំអីទៅព្រះជាអាចទៅជាសម្លាប់សេះឬក៏ដាក់ទណ្ឌកម្មទៅដល់អ្នកបង្រៀនសេះអេសពគ្រប់បែបយ៉ាងចឹងទៅនៅក្នុងព្រះជាដល់នេះចង់អប់រំចំពោះការសែបគប់ណាការសែបគប់នឹងសំខាន់ណាស់បើសិនជាយើងមនុស្សល្អប៉ុន្តែតែសែកគប់មនុស្សអាក្រក់យូរយូរទៅក៏គង់តែខ្លាយជាមនុស្សអាក្រក់ដូចគេទេព្រោះការដែលទៅគប់ពៀលហ្នឹងពៀលហ្នឹងប្រព្រឹត្តអាក្រក់ផ្សេងផ្សេងទង្វើរបស់បុគ្គលពៀលហ្នឹងធ្វើបែបនោះបែបនោះយូរយូររៀនតាមបុគ្គលពៀលចឹងទៅប៉ុន្តែបើសិនជាបុគ្គលពៀលហ្នឹងមកសែកគប់សពអរោះបណ្ឌិតអ្នកប្រាជ្ញវិញល្អប្រសើរទៅវិញព្រោះថាអាចលះបង់ចរិតអធិស្ស្រ័យដែលជាបកុលពៀលនឹងមកប្រព្រឹត្តសង្រួមល្អបដិបត្តិនៅក្នុងធម៌នឹងវិញអញ្ចឹងគ្រប់ទីកន្លែងនៃការរស់នៅទាំងអស់បើសិនជាមានបកុលអសប្បរោះបកុលពៀលអីហ្នឹងគឺលោកបានប្រាប់បានទូមានហើយថាมันគួរចូលទៅចិត្តទៅប្រព្រឹត្តទេព្រោះទង្វើអាការៈការប្រព្រឹត្តរបស់បកុលពៀលហ្នឹងมันនាំឲ្យចម្រើនទេនាំឲ្យអន្តរាយណាប៉ុន្តែបើសិនជាមានបណ្ឌិតមានអ្នកប្រាជ្ញអីនៅទីកន្លែងណាលោកថាគប្បីចូលទៅចិត្តចូលទៅសែកគប់ទៅព្រោះបណ្ឌិតអ្នកប្រាជ្ញហ្នឹងលោកប្រៀបធៀបដូចជាស្រះទឹក
โดยที่อันดงตักได้ทมได้บกุลเสร็จตักตรกาบริโภคตรกาผักในตักอันหนึ่งสอบกรุบแบบอย่างหนึ่งสรุปไปเจอดอกหนึ่งหมอกเว้นขนมกันเนาะสามแม่ปริจีนึกบานมาจิตตัวอ่างในประหารกระดิตต่อตะได้จีเนี่ยบ่งเรียนแซ่อ้อยแซ่โคแซ่มันละอ้อยนั่งให้บานมาจีพิโคเตวตรวจนั่งไอ้จำในแซ่ได้เฟอตราบตามครูอาจารย์นั่งไอ้บานมาจีพิโคได้เดือดใส่กบมันเหนือกระดกขนมกาปลาเจ็บบอลนั่งไอ้จำในอามาดบันเด็ดได้จีเนี่ยเอาเยอะบอลดอกปรึกษานั่งบานมาจีเปรียสมาสามปุตบารมีครูเยอะเนี่ยไอ้สมอานโมตนี